ខ្ញុំអត់សុខចិត្តទេខ្ញុំស្រឡាញ់ skin ឈូ KOF ហេតុអីបើកតាំងពីឆ្នាំមុនបាន Aurora បាន Gusion ហើយឆ្នាំនេះមកបាន Dyrroth អើយខ្ញុំអត់យល់ហេតុអីអត់បានដូចបំណងអញ្ចឹង even ក្បាញ់យកឲ្យស៊ីលុយម្លេះសាំមែនតាបើកវាមិនគិតឲ្យអីចង់បានអ្នកខ្លះចង់បានមេឃឲ្យ Gusion ឲ្យឈូទៅគេឯងចង់បានឈូមកឲ្យមេឃឲ្យ Dyrroth ឲ្យអីណាខ្ញុំចាំមើលលើក្រោយស្រួលបាន Guinevere ទេនេះចាំមើលតាខកអំណងទៀតលក់លុបហ្គេមចោលប្រយបើងាកមកការលេងហ្គេមវិញរឹតតាចង្រៃលេងប៉ះគ្នាគឺកំពូលមនុស្សចប់ចប់ហើយចប់គ្រប់យ៉ាងបរាជ័យក្នុងការលេងហ្គេមហ្មងលេងយ៉ាងទៅលេង hero អីក៏ដោយវាយតែឯងតែឯងគ្នាវាយគ្មានចេញគ្មានអីទេសំខាន់ប៉ះ enemy ឌឺយើងរហូតហើយធ្វើម៉េចទៅលេងមកឈ្នះគេបើគ្នាយើងលេងមិនកើតផងហ្នឹងដូចហ្គេមនេះអីវាយតែឯងតែឯងហ្នឹងទៅអឹមអឹមគ្មានទៅវាយចេញស្អីផងហ្នឹងដេញវាយគេវាយដល់ក៏ឲ្យឡើងឈាមផងអីផងតែនៅតែចាញ់ធ្វើម៉េចសូមសំណូមពរទៅកាន់ Mobile Legends ជួយធ្វើម៉េចឲ្យខ្ញុំជួបរឿងសមបំណងខ្លះបានអត់ខ្ញុំធុញណាស់ហើយគ្នាយើងមានអាគេជួបរឿងចម្លែកចម្លែកជួយតម្លាក់ក្នុង comment ឲ្យខ្ញុំបានដឹងទាំងអស់គ្នាផងកុំឲ្យខ្ញុំជួបតែរឿងសយតែឯងពេកចែកគ្នាជាបទពិសោធន៍អីចឹងណាហើយខ្ញុំនិយាយយូរទៅវាកាន់តែយូរទៅហើយចង់បែកពពុះមាត់ហើយមិនដឹងសាច់ការស្អីទៅស្អីទេនេះឥឡូវមើលនេះវាយវាយចុងក្រោយចាំមើលប៉ាំង defeat វីដេអូយើងចប់បាយ។